việc mình kể từ dù nó không vẽ cái sản phẩm nhiều thay ní lục rết sầm một mẹ có tê tê sẽ cho đồng bọn đồng cố để vừa lan cao một thiên đồng bót kêuอลังการประมักษัตริย์นิสมัยโบราณบาตุสนิกชนนิกเจียกิจพิษาพิเศษมวยได้ตัวตัว CNC บานเรียบจำล้างคือแปะปอนตันหนึ่งประเทศบอสเครื่องอลังการระบบประมักษัตริย์สมัยโบราณถ้าตาเครื่องอลังการประมักษัตริย์สมัยขมายสมัยโบราณมีนไว้คลาให้บานบางหันอัตเนยอย่างโดยมันได้คือเชียไว้มวยได้ยังชมบานเรียบจำดำใบเชียประย้อยตะการตุสนะเนี่ยได้ตุสนะบานสวายยุลเอาไว้tớiได้เปียปอนตัวหนึ่งแปลมาสารบอกขมายให้ถ้าตาเครื่องอลังการระบอกขมายวิมีนอัตเนยอย่างโดยมันได้เชียปฐมบาดขยมประกาศนาขยมตัวบังคมขยมบาดสมอภัยตัวสมกามาโตสมบริจิตินโตหนึ่งสมอภัยโตประสิทธิ์บาการเรียบจำมันเติมตามกระบวนขนาดหรือก็แหลกหนักฟักคาดอยประการนามวยก็สมอาชีพสายตกจมุนในขนมไทยนี่ยังชมเมียนพิวเกติยุคือลูกเรียนสมุดแม่กเตติสจอองโกลูกหนึ่งโมกปัญญุบ่สายจูนแต่การทุสนิกชนหายลูกกับบานกรองหน่วยชุดเครื่องอลังการโบราณสมัยโบราณนี่ได้สมจุ่มลูกต่างออกเนี่ยแต่มาลองสมจำเป็นสู้ลูกเรียนสมุดบัดชมชมปัจจัยมีอารมณ์พลายสมัยดองชมคืนลูกเรียนสมุดเติมแต่สำเร็จบ่มแปะแบบสมัยหรือก็ไอทมปีขังกลายแต่มวยตีแต่ครั้งนี้ลูกบานกรงในชุดสำเร็จบ่มแปะพ้องหายมีนกรงในชุดโบราณเครื่องอลังการสมัยโบราณขมายสมัยอ่องแปะมาสักขมายไม่ได้ลูกเรียนสมุดบาทนี่คือจีชุดมวยได้ชมบาทเป็นจัดได้สายแต่ตึกจัดได้จองในการจองบ่มพ้องในวัปทัวเตะตรงแต่ในเครืออลังการบ่เป็นมักซัดโดยเฉพาะชมก็บานบางหายไปมัดโดยจิตจนรวมเช็ดหนึ่งลูกตัวไอ้บานสกอลคลาอมปีตำรงในเครื่องอลังการบอกปริเดชีบอกยังถัดเติบกุมลังดาษากตาจำนวนไอ้คลามันชมส่วนมาแต่การลูกตุสนิกชนยังชมขนมไทยนี่ก็มีในรูปพระพุทธองค์บัดประเนียพระองค์ประเนียในขังสดามได้ระบบขยมบานนี้อะไรนี่ยังชมสมจริงตุสนิกชนแต่งลูกเรือสมุทรดำไปชมส่วนลูกเรือสมุทรเตี้ยไปปลัวศาสนาบันภาษาจอบเมนิธายังดังให้ท่าบาวจนาระบบขมายจิตศาสนาแปรมักษัตริย์จังนี่คือจีพระองค์ประเนียบัดลูกเรือสมุทรพระองค์ประเนียได้กำปงแต่ตั้งบังหันในตีนิสรับคือยังไม่ได้ลูกช่วยบังหันติบัดจะกลับไปชมจองบัญชีไอสกอลไอรัตจบัตฮาเปรียมหักษัตริย์ในขนมสมัยมหานโกก็โดยจะเปรียมหักษัตริย์สมัยปัจจุบันก็โดยจะมุนมหานโกคือตรงแต่กรบกิจการดอกทมบ่มพอดคือการกรบตะลึกศาสนาบาทก็บรรทัดจมโป๊พระพุทธตรูมดาเมียนเนี่ยเพราะนี่คือเจรจนาบทมวยเดทัดในขนมรจนาบทประสาทบายอนบานในท่าเจพระพุทธรูปในขนมศิลปะบายอนคือสมัยระบบประบาดใจวรมันตีปรำปีบาชุดนี้คือจงบางหายเคยท่าพระองค์กำปงแต่บ่มเป็นในกตาบรมีดำไปอัตราดังเจียเปรสมาสามพุทธก็บรรทัดกบจูนไทยมวยคือเมียนเพลียงเคลียใจเมาให้ก็เมียนเนี่ยนั่นคือใจเมาโครมดำไปบังกาเปียเพลียงมันอ่อยพระองค์นั่นคือเตาเพลียงซอบางหายเคยท่าประบาดใจมันตีบ่มเปิลคือพระองค์คือเปรียบโดยเจียประพุทธองค์นั่นเมื่อในท่าพระองค์คือเจียเนี่ยได้กำปงบ่มเป็นในบารมีทวานี่คือชมกันในจองเป็นเล็กคลาคลาอมปีประพุทธเพราะเนี่ยนามวยในขนมสมัยมหานโกนี่คือพระองค์เอาดำไรนะคือตะเลยประพุทธองค์นี่ได้เมียนชโมธาพุทธใจมหาเนียนบัดจีรึมวยได้ไอทายูกับร้อมดองยังบางมาบางหันชมมันหลุดมาแต่ใบจานที่ชมหนึ่งตะการลูกเรือสมุทรได้สมในที่นี้ที่ชอบบัดชมสมใบยังจังภาษาชอบระเวียงลูกให้หนึ่งนี่บัดปปุตประเนียแต่มาดององประเนียสมภัยโตลูกเรือสมุทรมันนี่ลูกเรียบทานหนึ่งบางหันแต่หายทานแฮดเดนวมเอามีนเครื่องอลังกาแปรมาสัตสมัยโบราณแฮดไอเดนวมเอามีนการจุดเครื่องอลังกาหายก็บานจุ่มเนตอมกมาดอลไปจะบอนหายก็ลูกได้กำปงแต่โครงในเครื่องอลังการในแต่บาทจมพวกเครื่องอลังการได้ขบัดปรานี้คือขบัดบานศึกษาสเปนโยลอมปีตมรงในเครื่องอลังการได้เปียปนตะนังละครเปียปนตะนังเปรียริจนีโดยจะเปรียมักษัตให้บรรทาเปรียมักษัตในขนมสมัยมหานโกเตคือยังสเกตเคยทาปองคือตรงบานประในเครื่องอลังการแบบนี้บาท
ហើយចំពោះគំនូដូចជានៅក្នុងរឿងរាមកេរ្តិ៍យើងក៏សង្កេតឃើញថាតួអង្គនៃតួអង្គស្ដេចសំខាន់ក៏ត្រូវបានប្រើប្រាស់នៅគ្រឿងអលង្ការដែលដូចនេះក៏ដូចជាស្តៀងនឹងដូចនេះផងដែរមានន័យថាគាត់ត្រូវបានប្រើអញ្ចឹងមានន័យថាហេតុអ្វីបានជាព្រះមហាក្សត្រយើងទ្រង់បានប្រើនៅឈុតបែបនេះបាទទី1ខ្ញុំសូមបង្ហាញអំពីពណ៌បាទពណ៌លឿងនេះជាពណ៌តំណាងនៅគេហៅថាទឹកដីសវណ្ណភូមិទឹកដីពណ៌លឿងទឹកដីអាចថាពណ៌មាសក៏ពណ៌លឿងបាទពណ៌មាសហើយតំណាងនៅអហិង្សាមានន័យថាប្រកបទៅដោយព្រហ្មវិហារទាំង4គឺមេត្តាករុណាឧបេក្ខាមុទិតាបាទក៏ប៉ុន្តែចំពោះក្បាច់រចនាវិញឧទាហរណ៍ដូចជាកងដៃមួយនេះលោកសំភ័មមើលខ្ញុំដោះជូនលោកមើលអាចថាបន្តិចទៀតចូលដល់កងដៃនឹងឬក៏មិនបាទលោកទៀងមើលបាទចំពោះកងដៃមួយនេះបាទជាធម្មតានេះគឺវាគ្រាន់តែជាកងកនធម្មតាទេកងកនធម្មតាប៉ុន្តែមានគេហៅថាកំទួលមួយពេលខ្លះប៉ុន្តែកងរបៀបនេះត្រូវបានគេយកមកដាក់ភ្នងសក់ជាមួយព្រះមហាក្សត្រីអញ្ចឹងមហាក្សត្រីអីលោកបាទអានេះខ្ញុំមិនចង់រំលឹកពីរឿងបញ្ហានេះតែប៉ុន្តែគាត់ថានេះជាភាគខ្លីមួយក៏ប៉ុន្តែបើសិនយើងប្រើឲ្យពេញទៅវាមានកងកនបាទមានកងកនមាន5ថ្នាក់បាទហើយមានកន្ត្រំមានកងញ័រហើយមានចិញ្ចៀនកងដៃទៀតឥឡូវខ្ញុំសូមបន្តិចសិនចង់ឲ្យលោករេតសមុទ្រជួយពាក់បាទខ្ញុំនឹងចាប់ផ្ដើមសួរអំពីនេះវិញខ្ញុំសូមចាប់ផ្ដើមពីលើគេបង្អស់បាទមកុដលោករេតសមុទ្រមកុដនេះយើងយកទម្រង់បែបដែលយើងជាលក្ខណៈផ្លូវការមានន័យថាទម្រង់ដែលយើងយកចេញពីប្រភពដើមបាទមកុដនេះព្រះមហាក្សត្រទ្រង់ក្រងមកុដនេះយើងជួយបញ្ជាក់តិចអត្ថន័យនៃមកុដនេះបាទមុននឹងឈានចូលមកុដនេះខ្ញុំបាទសូមទាញយកនៅផ្កាឈូកមួយតោងបាទបង្ហាញលោកភ័ស្ត្របាទយើងមើលផ្កាឈូកនេះតើវាមានលក្ខណៈដូចគ្នាទៅនឹងកំពូលប្រាសាទមែនទេបាទត្រឹមត្រូវបាទហើយលោកសំភ័ស្ត្រលោកសំភាសសាប់មើលសំភាសតើការសំភាសនេះដូចផ្កាឈូកមែនទេបាទត្រឹមត្រូវបាទត្រឹមត្រូវអញ្ចឹងមានន័យថាបើសិនជាយើងមើលទៅលើកំពូលចេតិយបាទក៏មានលក្ខណៈដូចជាផ្កាឈូកផងដែរមិនអញ្ចឹងទេអញ្ចឹងមានន័យថាផ្កាឈូកនេះឬក៏ការសំភាសនេះឬក៏កំពូលប្រាសាទនេះគឺមានន័យថាជានិមិត្តរូបនៃភ្នំព្រះសម័យអញ្ចឹងមានន័យថាព្រះមហាក្សត្រនៅពេលដែលទ្រង់គ្រឿងរបៀបកំពូលស្រួចបែបនេះលោកមើលមានប្រមាណជាន់បាទគឺ5ជាន់បាទដូចទៅនឹងជាន់ថ្នាក់នៃកំពូលប្រាសាទនីមួយៗផងដែរអញ្ចឹងមានន័យថាទីនេះកន្លែងនេះគឺជាទីឋានគង់នៅរបស់ព្រះគឺព្រះគ្រប់បណ្ដាព្រះទាំងឡាយគឺគង់នៅលើព្រះកេសារបស់ព្រះអង្គមានន័យថាព្រះអង្គគឺទូលព្រះគោរពព្រះយកព្រះជាធំហើយព្រះហ្នឹងគឺមានអីខ្លះលោកមើលផ្កាឈូកជាថ្មីម្ដងទៀតផ្កាឈូកនៅពេលដែលយើងបកមួយស្រទាប់មកខ្មែរយើងបានបង្កើតវាទៅជាក្បាច់មួយគឺក្បាច់ផ្កាឈូកមានពិតប្រាកដឈូកនេះបានន័យថាវាដុះនៅក្នុងទឹកផងហើយវាក៏មករីកនៅលើគោផងមានន័យថាទឹកតំណាងឲ្យម្ដាយរីឯគោកតំណាងឲ្យឪពុកអញ្ចឹងមានន័យថាផ្កាឈូកនេះជាបណ្ឌជាតិមួយដែលខ្មែរបានគោរពណាស់ទាំងព្រះពុទ្ធសាសនាទាំងសាសនាហិណ្ឌូក៏ដូចជាទាំងជំនឿព្រលឹងគឺយើងយកផ្កាឈូកនេះជាតំណាងនៃផ្កាបរិសុទ្ធមានន័យថាតំណាងទឹកផងដីផងគឺបានន័យថាតំណាងមេផងបាផងឬក៏តំណាងបុរសនិងស្ត្រីផងអញ្ចឹងទេបានន័យថាតួអង្គផ្កាឈូកនេះគឺជាភាពបរិសុទ្ធមួយដែលនៅចំកណ្ដាលរវាងឋានសួគ៌និងឋានមនុស្សលោកផងនៅពេលដែលយើងសំពះយើងត្រូវបណ្ដំដៃជាផ្កាឈូកនេះមានន័យថាយើងប្រាថ្នាសូមឲ្យអ្នកនៅខាងមុខចំពោះយើងគឺមានសេចក្តីសុខទាំងបច្ចុប្បន្នផងនិងទាំងអនាគតផងមានន័យថាទាំងលើលោកនេះដែលកំពុងរស់នៅផងនិងទាំងពេលដែលបានចែកឋានទៅផងដែរអញ្ចឹងហើយបានជាលោកសង្កេតឃើញថានៅលើកំពូលលើបំផុតខាងលើនេះគឺទាំងមកុដរបស់ព្រះមហាក្សត្រក៏ដូចជាទាំងប្រាង្គប្រាសាទឬក៏កំពូលចេតិយឬមួយក៏កំពូលព្រះបរមរាជវាំងដែលយើងឃើញស្រួយៗនេះគឺតំណាងនៅទីឋានរបស់ព្រះអាទិទេពដែលគង់ប្រថាប់អញ្ចឹងខ្ញុំចង់និយាយថែមទៀតថាផ្ទះបរមរាជវាំងឬប្រាង្គប្រាសាទនៅពេលដែលយើងឃើញគាត់ធ្វើនៅកំពូលបែបនេះនៅខាងលើមានន័យថាខាងលើសម្រាប់ព្រះអាទិទេពបើក្នុងកណ្ដាលគឺបើសិននិយាយពីផ្ទះវិញគឺសម្រាប់មនុស្សរីឯខាងក្រោមវិញគឺសម្រាប់សត្វអញ្ចឹងចង់មានន័យថាម៉េចទៅមានន័យថាផ្កាឈូកនេះមានតម្លៃដែលយើងឃើញថានៅក្នុងចំណោមនៃវប្បធម៌ខ្មែរចង្កោមនៃវប្បធម៌ខ្មែរគឺមានការចងសម្ព័ន្ធគ្នាហើយអ្វីៗគឺមិនចោលទេគឺផ្កាឈូកនេះទាំងនោះឥឡូវលោកសង្កេតមើលខ្ញុំមិននិយាយឲ្យខ្ញុំមិនបង្ហាញមិនកើតឥឡូវខ្ញុំសូមខន្តីបិទពីប្រិមិត្តគឺខ្ញុំត្រូវដោះបាទដើម្បីបង្ហាញលោកផ្ទាល់បាទពេលនេះគឺយើងឃើញថាម៉េចនេះចំពោះខាងលើនេះក៏ជាកញ្ចុំផ្កាឈូកដែរណាលោកណាកញ្ចុំផ្កាឈូកដែរមែនទេបាទផ្កាឈូកហើយនេះ
មួយជន់នេះគឺយើងមានលំអដោយផ្កាឈូកទៀតបាទផ្កាឈូកទៀតមានន័យថាបុប្ផាផ្កាឈូកនេះគឺបានន័យថាតម្រូវនៅគ្រប់សាសនាជំនឿទាំងអស់បានថាឡើយក្នុងសាសនារបស់ចិនយើងហៅសាសនាសម័យគង់សអ៊ីមឬក៏តៅអីក៏ត្រូវការផ្កាឈូកបូជាបាទដូច្នេះបាទថាពុទ្ធសាសនាក៏ត្រូវហើយសាសនាហិណ្ឌូក៏ត្រូវសូម្បីតែព្រះអង្គជាព្រះព្រហ្មនោះក៏ទ្រង់ដូចថាពេលដែលព្រះអង្គយាងចេញមកក៏ព្រះអង្គរះនៅក្នុងកើតចេញពីផ្កាឈូក1000សតវដែលជាផ្កាឈូកមាសហើយពុទ្ធអង្គដូចគ្នាដែរនៅពេលដែលព្រះអង្គបានត្រាស់ដឹងគឺព្រះអង្គគង់នៅផ្កាឈូកដូច្នេះមានន័យថាផ្កាឈូកនេះជាផ្កាសំខាន់ណាសម្រាប់ខ្មែរយើងបាទប៉ុន្តែខ្ញុំក៏សូមជម្រាបផងដែរថានៅពេលដែលយើងសង្កេតឃើញនៅចំកណ្ដាលនេះយើងឃើញផ្កាឈូកផ្កាឈូក4នេះណាបែបនេះបាទនៅចំកណ្ដាលណាក៏ប៉ុន្តែនៅជុំវិញទាំងអស់នេះយើងឃើញមានក្បាច់មួយដែលមានលក្ខណៈដូចជាគូតខ្យងអញ្ចឹងដែរដូចជាគូតខ្យងដែរទាំងអស់នេះទន្ទឹមនឹងខ្ញុំនឹងកាន់ជូនបាទទាំងអស់នេះបានន័យថាអ្វីត្បិតតែនៅក្នុងទម្រង់គូតខ្យងមែនក៏ប៉ុន្តែក៏មានផ្កាឈូកពុតពេលនៅក្នុងដែរហើយវាតំណាងនៅវត្តសង្សារនៅក្នុងពុទ្ធសាសនាគឺយើងបានបង្ហាញឲ្យឃើញថារូបាំងទុក្ខំអនិច្ចំអនត្តាបានន័យថាតំណាងនៅជីវិតសត្វលោកឬក៏ផែនដីឬក៏ភពទាំងឡាយឬក៏សម្ភារៈទាំងអស់នៅក្នុងចក្រវាឡនេះពុំមានអ្វីដែលទៀងទាត់ពុំមានអ្វីដែលថិតថេរនៅមួយកន្លែងវាតែងតែមានការវិវត្តទៅមុខផ្លាស់ប្ដូរទៅមុខជានិច្ចបាទរីឯចំណុចពងត្រីនេះលោកមើលណានេះមូលទូចនេះបាទអានេះក៏មានដែរនេះខាងលើក៏មានដែរពងត្រីនេះគឺខ្មែរយើងបានច្នៃចេញមកពីចំណុចពងត្រីនេះគឺជានិមិត្តរូបនៃការផ្ដល់នូវកំណើតកាលណាថាយើងកើតហើយវាតែងវិវត្តទៅរកការចាស់ឈឺស្លាប់មិនទៀងដូចជ្រុះផងដែរនេះគឺថាបង្ហាញលោកទូហើយសូមអញ្ជើញបន្តបាទសូមលោកអញ្ជើញពាក់វិញចុះបាទអរគុណបាទខ្ញុំសួរជាបន្តទៀតពីព្រោះមានអ្នកខ្លះក៏បានលើកឡើងឥឡូវនេះបន្ទាប់ពីមកកត់ហើយយើងឈានដល់ក្រវិលបាទអ្នកខ្លះគេនិយាយថាព្រះមហាក្សត្រក្រវិលគឺសម្រាប់តែនារីលោកដេសមុទ្របាទប៉ុន្តែមហាក្សត្រខ្មែរសម័យបុរាណឃើញមានក្រវិលដូចតួយ៉ាងដូចជាលោកកំពុងតែពាក់នេះស្រាប់យ៉ាងមិនដែរអត្ថន័យនេះបាទសបញ្ជាក់យ៉ាងមិនដែរពីព្រោះថាមើលទៅតែសម្រាប់តែខាងស្ត្រីទេបាទបរិសុទ្ធក៏មានដែរបាទជាការពិតទៅនៅក្នុងចំពោះក្រវិលនេះខ្ញុំដូចជាអត់ទាន់បានស្រាវជ្រាវដល់ទេគិតថានឹងសូមអភ័យទោសហើយជពាក់នៅសំណួររបស់លោកសិនបាទព្រោះថាពេលខ្លះនៅពេលដែលយើងមិនដឹងយើងចេះតែឆ្លើយថាដឹងគឺអត់ត្រឹមត្រូវបាទក៏ប៉ុន្តែបើសិនតែយើងនិយាយអំពីរឿងព្រេងដែលតាក់ទងទៅនឹងបញ្ហារឿងព្រេងដែលចង់និយាយថាយ៉ាងម៉េចនោះអានោះយើងជាដោយឡែកតាក់ទងនឹងស្ត្រីដែលខ្ញុំមិនសូមមិនចេញទេបាទអរគុណលេខងាកមកនេះវិញនេះអានេះគេហៅអ្វីឲ្យចំយើងបើយើងសម្ញថាដូចជាខ្សែកទៅហើយបាទភាសាធម្មតាគឺយើងហៅសរងកបាទសរងកបាទគឺយើងពាក់លើកហើយចំពោះនេះវិញគឺយើងហៅសង្វាខ្ញុំចង់សរងកនេះបន្តិចលោកនៅសមុទ្រដឹងថាហេតុអ្វីបានជាត្រូវមានសរងកនេះឬក៏ជាវាជាអ្វីមួយសម្រាប់មកទាំងព្រមតែម្ដងព្រមជាមួយនឹងមកុដព្រមជាមួយនឹងក្រវិលឬក៏សរងកឬក៏ខ្សែពាក់ឈៀងអីជាដើមជានេះបាទជាធម្មតាគឺបានន័យថានៅពេលដែលយើងឃើញឈុតមកុដហើយយើងតែងតែឃើញមានឈុតសរងកដល់ពេលឈុតសរងកនេះក៏ខ្ញុំចង់បង្ហាញដែរថាគឺជាឈុតមួយដែលត្រូវបានផ្គុំឡើងពីធម្មជាតិដូចគ្នាដែរមានន័យថាទាំងកបាទទាំងប្រកេសាក៏ដូចជាទាំងដងខ្លួននិងដៃទាំងអស់គឺក្រុមក្តោបទៅដោយធម្មជាតិមានន័យថាមុននឹងព្រះមហាក្សត្រទ្រង់បានច្នៃបង្កើតមកជាគ្រឿងអលង្ការបែបនេះបានន័យថាទ្រង់បានយកធម្មជាតិមកធ្វើជារបស់ដែលយើងលម្អខ្លួនជីវិតរស់នៅបានគឺបើសិនជាយើងគ្មានធម្មជាតិយើងមិនអាចរស់បានទេហើយធម្មជាតិនេះកើតឡើងបានគឺដោយសារកត្តាទឹកដីភ្លើងនិងខ្យល់ដូច្នេះមានន័យថាតួអង្គនៃព្រះមហាក្សត្រមួយអង្គនៅពេលដែលព្រះអង្គប្រើតែកងដៃប្រើតែមកុដឬក៏ប្រើតែស្នាប់ដៃតែប៉ុណ្ណឹងអត់គ្រប់គ្រាន់ដូច្នេះមានន័យថាព្រះអង្គត្រូវតែបំពាក់ទៅលើកបញ្ជាក់ឲ្យឃើញថាព្រះអង្គគឺបានន័យថាឲ្យតម្លៃទៅលើធម្មជាតិដែលមានជំវិញហើយធម្មជាតិទាំងអស់នេះគឺសុទ្ធតែជានិមិត្តរូបនៃតួអង្គនៃតំណាងនៅទឹកដីនិងប្រទេសទាំងមូលតែម្ដងបានន័យថាអញ្ចឹងបើសិនជាយើងខ្វះមានន័យថាមួយជិតធម្មតាអត់ពេញលក្ខណៈទេបាទដល់ឡែកស្នាប់ដៃវិញលោកសមុទ្របាទយ៉ាងម៉េចដែរបាទស្នាប់ដៃវាជួនកាលយើងចង់និយាយថាយើងអាចវិវត្តមកពីខ្សែបានន័យថាយើងយកខ្សែមកចងដើម្បីធ្វើឲ្យកម្លាំងនៃដៃរបស់យើងហ្នឹងគឺនៅពេលដែលយើងកាន់ប្រយុទ្ធឬមួយក៏យើងខ្ញុំឃើញក្បាច់គុនបុរាណខ្មែរគេចងជារបស់ខ្មែរនេះជាដើមបាទហើយដល់ពេលស្នាប់ដៃនេះក៏យើងចងដែរប៉ុន្តែអ្វីដែលគួរឲ្យយើងចាប់អារម្មណ៍គឺពេលខ្លះយើងឃើញមានរូបជា
តបជូបបាទជាតបជូបប៉ុន្តែពេលនេះយើងឃើញមានជារូបព្រះកាលឬក៏រាហូបាទន័យថាតំណាងនៅអតិទេពទិសខាងកើតដែលបញ្ជាក់អំពីបញ្ហានៃការការពារនៅគ្រឿងឧបទ្រពចង្រៃទាំងពួងហ្នឹងគឺកុំឲ្យចូលមកបៀតបៀននគរឬមួយក៏ប្រជារាស្ត្រជាដើមមានន័យថាតំណាងនៅការការពារដូចគ្នារាហូដូចគ្នាឬក៏បាទដូចគ្នាបាទដូចគ្នាដែរនេះបាទអញ្ចឹងសិតតែមានអត្ថន័យទាំងអស់បាទមានន័យថាគ្រឿងអលង្ការសម្រាប់ព្រះមក្សត្រសម័យបុរាណរបស់ខ្មែរនោះសុទ្ធមិនមែនពាក់ដើម្បីតែលម្អគឺសុទ្ធតែមានផលប្រយោជន៍ហើយសុទ្ធតែមានអត្ថន័យទាំងអស់បាទមិញឥឡូវនេះខ្ញុំងាកមកចាប់អារម្មណ៍ខាងនេះវិញលោកសមុទ្របាញ់មិញមិនទាន់បានបញ្ជាក់នៅឡើយទេបាទសង្វាបាទខ្ញុំជម្រាបលោកបន្ថែមសារឡើងវិញថាមានន័យថាខ្លួនរបស់យើងគឺរួមស្រោបទៅឲ្យធម្មជាតិមានន័យថានៅពេលដែលយើងចាប់ផ្ដើមដំបូងឡើងយើងចង់និយាយថាពីការកកើតនៃផែនដីមកជីវិតរបស់មនុស្សវាកើតឡើងមកដូច្នេះមិនទាន់អាចនឹងស្រាវជ្រាវដឹងអំពីអ្វីដែលយើងគួរប្រើប្រាស់ទេយើងអាចយករស់នៅដោយការពឹងលើធម្មជាតិពេលខ្លះយើងយកស្លឹកឈើយកមកចងពេលខ្លះយើងយកមកសៀតលើនេះទៅហើយពេលខ្លះយើងយកមកបួងសក់លើសក់អញ្ចឹងទៅប៉ុន្តែនៅពេលដែលសម័យមានការច្នៃប្រឌិតទៅលោកចិត្តតែច្នៃគ្រឿងនោះវាវត្តមកហូរហែទៅប៉ុន្តែសូមជម្រាបលោកថាអ្វីទាំងអស់នេះគឺសិតតែជាធម្មជាតិទាំងអស់មិនមែនជាក្បាច់ខ្សែក្រវ៉ាត់បាទដូចគ្នាដែរនេះគឺតបជូកលោកមើលតបជូកនៅចំកណ្ដាលបាទមានន័យថាអ្វីក៏ដោយគឺយកតម្រង់ចេញពីតបជូកពីការជូកមកទាំងអស់បាទការជូកតបជូកប៉ុន្តែនៅក្នុងនោះយើងឃើញមានភ្ញីទេសផងដែរលោកភ្ញីទេសបាទជាព្រោះនៅក្នុងក្បាច់ខ្មែរយើងសង្កេតឃើញមានក្បាច់ភ្ញីទេសក្បាច់ភ្ញីវល្លិក្បាច់ភ្ញីភ្លើងប៉ុន្តែភ្ញីភ្លើងមិនអាចប្រើលើតួអង្គនៃខ្លួនប្រាណរបស់មនុស្សបានទេឬមួយក៏ភ្ញីភ្លើងនេះមិនអាចប្រើចំពោះផ្ទះឬក៏ព្រះបរមរាជវាំងឬមួយក៏ប្រើទៅលើគ្រឿងឧបករណ៍ប្រើប្រាស់ដូចជាផ្ទៃខាត់ដូចជាជើងពៀនឬមួយក៏អ្វីបានជាដាច់ខាតភ្ញីភ្លើងនេះបាទប៉ុន្តែយើងអាចប្រើបានចំពោះកងទ័ពឬមួយក៏យើងអាចប្រើបានចំពោះទីព្រះមេដែលយើងសម្រាប់បូជាព្រះសពពីព្រោះវាតំណាងលើភាពឆេះបើសិនតែយើងយកមកប្រើលើខ្លួនយើងមានន័យថាវាអពមង្គលបាទអញ្ចឹងទេអ្វីដែលយើងប្រើនៅលើខ្លួនយើងគឺមានតែភ្ញីវល្លិលោកឃើញភ្ញីវល្លិប៉ុន្តែនេះគឺភ្ញីទេសទេបាទអានេះភ្ញីអង្គរដែរប៉ុន្តែភ្ញីអង្គរដែរប៉ុន្តែជាសម្លឹកភ្ញីអង្គរបាទនៅក្នុងទម្រង់តបឈូកបាទវាមានឈ្មោះរបស់វាបាទបាទកងដៃមិញនេះលោកសមុទ្រជួយបញ្ជាក់បន្តិចបាទនេះគឺភ្ញីវល្លិបាទភ្ញីវល្លិនេះបង្ហាញអំពីផលនៃកសិកម្មមានន័យថាបើយើងនិយាយអំពីវល្លិមានន័យថាវល្លិវាដោះលូតទៅបើសិនមិនកាត់វាទេវាចេះតែលូតទៅវាជាពណ៌តំណាងនៃការបង្កបង្កើនផលតំណាងនៃការរីកចម្រើនតំណាងនៃការមិននៅទំនេរមានន័យថាគ្រប់យ៉ាងទាំងអស់គឺបានន័យថាប្រទេសយើងព្រះមហាក្សត្ររបស់យើងគឺព្រះអង្គឲ្យតម្លៃទៅលើវិស័យកសិកម្មបើសិនជាយើងមានវិស័យកសិកម្មមានន័យថានគររបស់យើងនឹងមានការរីកចម្រើនយ៉ាងណាមិញដូចជាសម័យមហានគរអញ្ចឹងនៅពេលដែលព្រះអង្គកសាងនគរបានខ្លាំងក្លាគឺព្រះអង្គតែងតែបានគិតគូរទៅលើបញ្ហានៃការកសាងនៅប្រព័ន្ធធារាសាស្ត្រហើយដល់ពេលអញ្ចឹងបើសិនជាយើងមានផ្លូវទឹកស្រួលបួលហើយកសិកម្មរបស់យើងក៏មានការរីកចម្រើនដូច្នេះនគរអាចរុងរឿងទៅបានដូច្នេះមានន័យថាអ្វីទាំងអស់នេះគឺដែលយើងឃើញមកបានន័យថាឲ្យតម្លៃទៅលើផ្នែកកសិកម្មជាធំដែរបាទសុំទៅកាន់ខាងក្រោមលោកមិនបាច់អោនទេក្រុមការរបស់យើងនឹងអាចចាប់រូបភាពឲ្យកងជើងឯនេះវិញលោករាជសមុទ្រឃើញមានមួយខាងមានដល់ទៅ2ជួយបញ្ជាក់អំពីអត្ថន័យបន្តិចបាទយើងមានកងជើងបាទកងតាមពិតកងជើងហើយមានកងញ័របាទតាមពិតទៅអត្ថន័យនេះមិនខុសពីកងដៃដែរបានន័យថាវាជាផ្នែកមួយដែលយើងត្រូវរៀបចំឲ្យត្រូវសំណុំនៃតួអង្គបើសិនជាអត់មានទេមានន័យថាអត់គ្រប់គ្រាន់លោកបាទអញ្ចឹងនិយាយជារួមសរុបមកវិញគ្រឿងអលង្ការរបស់ព្រះមហាក្សត្រសម័យបុរាណនោះសុទ្ធតែបានផ្សារភ្ជាប់នឹងធម្មជាតិហើយក៏បានដកចេញពីនិមិត្តរូបរបស់កម្ពុជារបស់ខ្មែរគឺផ្កាឈូកតែម្ដងអាចនិយាយចឹងបានទេលោករាជសមុទ្របាទគឺជារឿងត្រឹមត្រូវមួយចំណែកប៉ុន្តែនៅក្នុងនោះយើងក៏ឃើញថាមានការពាក់ព័ន្ធជាមួយនឹងសម្លេងផងដែរបាទឧទាហរណ៍ដូចជាយើងឃើញមានកងដៃកងជើងណាបាទខ្ញុំសូមអភ័យទោសដូចជាកងដៃកងនេះវាអាចពាក់ព័ន្ធគ្នាជាមួយនឹងនាគមានន័យថាលំនាំនៃពូជខ្មែរយើងគឺកើតមកពីសត្វនាគបានន័យថាវាមានលំនាំដូចជាពស់ឬក៏នាគអញ្ចឹងហើយកាយវិការគឺវារលូនទៅអញ្ចឹងបានន័យថាក្នុងពេលដែលលោកឃើញរបាំរាំដូចជាអប្សរាក៏ដោយទេពមនោរម្យក៏ដោយឬក៏របាំបរិយាត្រផ្សេងនៅពេលដែលរាំយើងតែងឃើញកាយវិការនៃការរាំនោះគឺมันបានបង្ហាញចង្វាក់រាំញាប់ទេគឺតែងតែរាំទៅដោយភាពរវល់រវងសូម្បីតែដៃគឺត្រូវមានលក្ខណៈពុត
វាដូចជាសត្វនាគកំពុងតែធ្វើដំណើរលូតដូច្នេះផងដែរអានេះគឺជាកាយវិការបាទក៏ប៉ុន្តែបើសិនយើងគិតពីសម្លេងវិញមានន័យថាសម្លេងរបស់យើងតកតងនឹងកំណាព្យឧទាហរណ៍ដូចជាបទព្រំកិតបទប្រជុំលីលាឬក៏បទព្រំកកតិបទពាក្យ7ពាក្យ8ពាក្យ9អីក៏មានលំនាំជានាគលូនដូចគ្នាផងដែរលោកមានដឹងអំពីបទនីមួយៗខ្លះទេបាទអាចជួយបង្ហាញបន្តិចតែសុំតែខ្លីទៅស្ដាប់ពេលវេលាយើងមិនច្រើនទេលោកបាទឧទាហរណ៍ដូចថ្ងៃនេះម្ដាយបេះផលក្បែរខាងមណ្ឌលមិនដែលឆ្ងាយជាលីគ្រឹស្ណាពៅមាសម្ដាយអើយស្រេកទឹកឃ្លានបាយអើយបាទនេះលំនាំទុនមានន័យថាម៉េចទៅមានន័យថានេះបានន័យថាជាបុព្វបុរសខ្មែរដើមដំបូងបំផុតដែលយើងហៅថានាងនាគឬក៏នាងសោមាឬក៏ចិនគេហៅថានាងលាវយីឬមួយក៏ម្យ៉ាងវិញទៀតគេហៅថានាងមេរ៉ាអញ្ចឹងទេបានផ្ដល់កំណត់ទឹកដីរបស់យើងគឺបានន័យថាជាបឋមក្សត្រីដំបូងដែលបង្កើតនៅពាក្យថាកម្ពុជាឬខ្មែរនេះហេតុនេះហើយមានន័យថាក្នុងប្រពៃណីខ្មែរយើងទាំងរៀបបង្គោលការលោកឃើញស្រាប់ហើយគេទៀបចំក្បួនរបៀបបឋមតង់ស្បៃនាងនេះហើយនៅពេលលើដំបូលព្រះវិហារយើងឃើញមានកលាក្បឿងរបៀបជាកលាសកានេះហើយយើងឃើញមានសត្វនាគនោះលើដំបូលវាកតុយឡើងលើហើយក្បាលវាចុះក្រោមក៏នាគហើយដល់ពេលចុងរទេសចុងព្រាជរត់យើងក៏ឃើញមានការរៀបចំជានាគសូម្បីតែព្រះទីនាងរបស់ព្រះមហាក្សត្រឬក៏របស់ព្រះសង្ឃគង់សម្ដែងធម៌ទេសនាក៏មានរូបនាគដែរអញ្ចឹងមានន័យថាម៉េចមានន័យថាយើងគឺជាពូជនៃសត្វនាគហើយជាសត្វដែលមានសកាចាស់សគឺមានន័យថាតំណាងនៅពូជអមតៈដែលមិនចេះស្លាប់មិនចេះសាបសូន្យគឺតាមសកាហ្នឹងពេលចាស់ទៅគឺវាសក់ចាស់ទៅសក់អញ្ចឹងមានន័យថាយើងទន់ភ្លន់យើងសុភាពរៀបសារក៏ប៉ុន្តែយើងអត់មានទន់ជ្រាយទេបាទអរគុណលោករេសមុទ្រលោកមានពេល2នាទីទៀតទៅចប់បាទជាចុងក្រោយលោកសរុបជូនទស្សនិកជនរបស់យើងជុំវិញគ្រឿងអលង្ការរបស់ព្រះមហាក្សត្រខ្មែរសម័យបុរាណផ្សារភ្ជាប់ទៅនឹងពុទ្ធសាសនាទូយ៉ាងដូចជាព្រះអង្គប្រនេះដែលកំពុងតែបង្ហាញនៅទីនេះស្រាប់សូមចេញពីនីតិនៅក្នុងពេលនេះបាទសូមអរគុណលោកបាទអរគុណច្រើនហើយអរគុណចំពោះបងប្អូនជនរួមជាតិដែលកំពុងទស្សនាជាកាប់ពិតទៅអ្វីដែលខ្ញុំបាទព្យាយាមនឹងលើកយកមកនេះគឺមានគ្រឿងអលង្ការនេះគឺដោយសារតែមានការជួយឧបត្ថម្ភពីបងប្អូនស្រីព្រាបសុខារានៅប្រទេសបារាំងបាទរីឯពុទ្ធរូបនេះក៏ដូចគ្នាផងដែរប៉ុន្តែពួកយើងទាំងអស់ដែលខំប្រឹងប្រែងមកនេះគឺដើម្បីធ្វើម៉េចគឺយើងលើកតម្កើងផ្នែកពលឹងវប្បធម៌ជាតិរបស់យើងដើម្បីឲ្យកុលបុត្រខ្មែរយើងបានស្គាល់ហើយទន្ទឹមនោះផងដែរខ្ញុំបាទក៏សូមអរគុណចំពោះរាល់ស្នាដៃរបស់គេថាជាងតងឬក៏សិប្បករដែលបានធ្វើហ្នឹងគឺមេត្តាបន្តធ្វើទៅទៀតកុំអស់សង្ឃឹមហើយដោយថាធ្វើយ៉ាងម៉េចលើកតម្កើងលើវិស័យហ្នឹងឲ្យបានខ្ពស់ហើយជាពិសេសគឺផ្នែករបាំផ្នែកអ្នកដោយថាដែលបានចូលរួមចំណែកក្នុងការស្ដារដោយភាពយន្តភាពអីនេះគឺយើងចូលរួមជួយស្ដារទាំងអស់គ្នាបាទសូមគោរពថ្លែងអំណរគុណយ៉ាងអនេកលោករេតសមុទ្រមគ្គទេសទេសចរអង្គរដែលលោកបានខិតខំចំណាយធ្វើដំណើរតាំងពីសៀមរាបមកហើយបាននាំយកមកពុទ្ធរូបប្រក់នាគនាំយកមកគ្រឿងអលង្ការយកមកបង្ហាញជូនទស្សនិកជនបានតាមដានទស្សនាយើងខ្ញុំក៏រំពឹងថាក៏ជាចំណែកមួយបើទោះបីជាមិនច្រើនក្នុងនីតិនេះក៏ពិតមែនប៉ុន្តែវានឹងជួយជាចំណែកទៅដល់ផ្នែកកំណត់នៃការយល់អំពីការស្វែងយល់អំពីអ្វីដែលខ្មែរបានបន្សល់ទុកតាំងពីសម័យបុរាណមកដល់បច្ចុប្បន្នវាមានតម្លៃតែខ្លាចតែក្រែងថាយើងមិនបានស្វែងយល់ពីតម្លៃទៅជាយើងយកតាមគេឬក៏ទៅអីជាវិញអញ្ចឹងខ្ញុំសូមអរគុណជូនពរលោកបាទសូមបួងសួងលោកទេវតាឆ្នាំថ្មីប្រសិទ្ធពរជ័យជូនលោកនិងក្រុមគ្រួសារនិងអ្នកដែលពាក់ព័ន្ធទាំងអស់សូមសំប្រកបតែនឹងសេចក្តីសុខនិងសុខភាពល្អសូមអរគុណទស្សនិកជនជាទីគោរពដោយដែលយើងខ្ញុំបញ្ជាក់ជូនអញ្ចឹងបាទខ្ញុំបកករណាទូបង្គំខ្ញុំបាទសូមខមាទោសសូមបរិជាទានទោសនិងសូមអភ័យទោសនៅក្នុងកិច្ចពិភាក្សានៅក្នុងថ្ងៃនេះប្រសិនបើមិនត្រឹមត្រូវតាមរបៀបយ៉ាងណាក៏នោះសូមមេត្តាអភ័យទោសផងដូចដែលខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងនីតិរបស់យើងមិនវែងឆ្ងាយទេប៉ុន្តែសូមត្រឹមយករបៀបនេះយកមកផ្សាយជូនទស្សនិកជនដើម្បីបានដឹងអ្វីដែលជារបស់ខ្មែរដូនតាខ្មែរបានបន្សល់ទុកមកដល់បច្ចុប្បន្ននេះសូមអរគុណបាទទស្សនិកជនដែលបានចំណាយពេលតាមដានទស្សនានៅពេលនេះយើងខ្ញុំរួមនឹងលោករេតសមុទ្រនិងក្រុមការងារសូមពេលសម្រាប់ត្រឹមតែប៉ុណ្្នឹងសិនបាទ